Information system the canon business. Support the business process and operation. Support business process and operation. Customer, customer ត្រូវការបញ្ចូលនៅព័ត៌មានរបស់ខ្លួននិយាយអំពីតកតងជាមួយនឹងការបញ្ជាទិញណាហើយអាចនិយាយថាអឺការបញ្ចូលទិន្នន័យនឹងអាចជាការបញ្ចូលតាមរយៈបុគ្គលិករបស់ក្រុមហ៊ុនហ្នឹងណាអឺ record នៅព័ត៌មាននៃការបញ្ជាទិញរបស់ customer ណាហើយបុគ្គលិកមិនត្រឹមតែ record ព័ត៌មានអំពីការបញ្ជាទិញរបស់ customer ទេបុគ្គលិកអាច record ទៅលើអឺ stock នៃទំនិញណាត្រួតពិនិត្យមើលស្តុកទំនិញអឺតកតងជាមួយនឹង payroll system ការបើកប្រព័ន្ធនៃការបើកប្រាក់ខែបុគ្គលិកជាដើមហ្នឹងគឺគេត្រូវការ store នៅព័ត៌មានអឺទាំងអស់ហ្នឹងណាអូខេបាទអឺមួយទៀតឧទាហរណ៍ដែលតកតងជាមួយនឹងអឺការ support ទៅលើ business ក៏ដូចជាអឺការសម្រេចចិត្តផ្សេងៗដែលយកឲ្យឈ្មោះថា decision making ណាអូខេinformation system វាមិនជួយត្រឹមតែការ record នៅព័ត៌មានផ្សេងៗនៅក្នុង business នៅក្នុង record អាចថាជារបាយការណ៍ផ្សេងៗនោះទេណា information system វាអាចជួយ store manager ឬក៏ម្ចាស់ហាងក៏ដូចជា business professional ផ្សេងៗដើម្បីធ្វើការសម្រេចចិត្តមួយចំនួនណាឧទាហរណ៍ដូចជាថាតើការសម្រេចចិត្តទៅលើតំណែងនឹងមួយមុខនឹងតើតើត្រូវការបញ្ជាទិញថាបន្ថែមយកមកលក់ឬក៏បញ្ឈប់នៅការបញ្ជាទិញបន្ថែមយកមកលក់ដោយការវិភាគទៅលើខ្សែសង្វាក់នៃការបញ្ជាទិញនៃតំណែងមួយមុខនឹងណាអញ្ចឹងដើម្បីទៅស្រាវជ្រាវឬក៏ស្វែងរកនៅខ្សែសង្វាក់នៃការបញ្ជាទិញគឺជាទិន្នន័យឬក៏ជាព័ត៌មានដែលបាន store ឬក៏ដែលបានរក្សាទុកហ្នឹងយកមកដើម្បីវិភាគក៏ដូចជាធ្វើការសម្រេចចិត្តផ្សេងៗទៅលើមុខតំណែងមួយនោះឯជាដើមអូខេinformation system វាមិនត្រឹមតែ support ទៅលើការសម្រេចចិត្តផ្សេងៗទៅលើមុខជំនួយនោះទេវាថែមទាំងផ្ដល់នៅយុទ្ធសាស្ត្រមួយចំនួនក្នុងការទាញយកនៅអត្ថប្រយោជន៍អំពីដៃគូប្រកួតប្រជែងជាដើមណាដូចជាក្នុងឧទាហរណ៍អំបាញ់មិញយើងនិយាយបន្តទៀតថាក្រៅពីវា support ទៅដល់ manager ក្នុងការធ្វើការសម្រេចចិត្តថាតើតំណែងហ្នឹងត្រូវទិញយកមកលក់បន្តឬក៏អត់វា support ទៅដល់ដូចជាការបង្កើតគេហៅថា touch screen kiosk មានថាបង្កើតនៅផ្ទាំងមួយដែលអនុញ្ញាតឲ្យ customer ត្រូវការកម្មង់ឬក៏បញ្ជាទំនិញនៅក្នុងហាងអីគឺគាត់អត់ចាំបាច់ call មកកម្មង់ឬក៏អីទេគាត់អាចគ្រាន់តែមាននៅផ្ទាំងហ្នឹងដែលវា link ជាមួយនឹង e-commerce website ដែលយើងហៅថា online shopping អញ្ចឹងគាត់តែគ្រាន់តែកម្មង់តាមរយៈបញ្ជរមួយហ្នឹងទៅណាផ្ទាំងបញ្ជរមួយហ្នឹងធ្វើឲ្យវាផ្ដោះភាពងាយស្រួលទៅឲ្យ customer ណាដែលគាត់អាចនឹងសម្រេចចិត្តមកធ្វើការបញ្ជាទិញនៅក្នុង store នឹងដដែលនៅថ្ងៃក្រោយណាអញ្ចឹងត្រង់នេះហើយ
ដែលថា information system វាផ្ដល់នូវយុទ្ធសាស្ត្រមួយចំនួនដើម្បីប្រកួតប្រជែងធ្វើឲ្យ customer ជ្រើសរើសយក store មួយដើម្បីបញ្ជាទិញណាជាជាងការជ្រើសរើសយកនៅ store ផ្សេងទៀតដែលវាផ្ដល់នូវផលលំបាកសម្រាប់ពួកគាត់ក្នុងការធ្វើការបញ្ជាទិញជាដើមណាអញ្ចឹងនេះក៏ទៅជាឧទាហរណ៍ខ្លះខ្លះដែលតាក់ទងជាមួយនឹងទូនាទីរបស់ information system នៅក្នុងនៅក្នុង business មួយអូខេបាទចំណុចមួយទៀតដែលគ្រូចង់បង្ហាញគឺយើងនិយាយអំពីដំណើរការវិវត្តរបស់ information system តាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្នណា information system យើងចាប់ដើមនិយាយពីឆ្នាំ1950ដែល information system នៅពេលនោះយើងហៅវាថាជា electronic data processing system ដែលវាតាក់ទងជាមួយនឹង transaction processing មានន័យថាការ store ក៏ការរក្សាទុកនៅព័ត៌មានឬក៏ទិន្នន័យមួយចំនួនរបស់ business ណា record នៅព័ត៌មានទាំងអស់ហ្នឹងហើយក៏ដូចជា application មួយចំនួនដែលតាក់ទងជាមួយនឹងការគ្រប់គ្រងទិន្នន័យផ្នែក accounting តាមបែបបុរាណណានោះគេហៅថា electronic data processing system រហូតមកដល់ចាប់ដើមពីដើមឆ្នាំ1960ណាទៅ information system ត្រូវបានបង្កើតឡើងដោយផ្ដល់ជា report ឬក៏របាយការណ៍ផ្សេងៗដែលវាគ្រប់គ្រងទៅដល់ decision making ការសម្រេចចិត្តផ្សេងៗត្រង់ចាប់ពីឆ្នាំ1960និងមកហើយដែល management information system ត្រូវបានបង្កើតឡើងណាត្រូវបានបង្កើតឡើងដែលផ្ដល់ការជួយសម្រួលដល់ការសម្រេចចិត្តផ្សេងៗជាដើមរហូតមកដល់ឆ្នាំ1970ណាដើមឆ្នាំ1970 Management Inform System វាអត់ទាន់គ្រប់គ្រាន់នៅឡើយទេតាក់ទងជាមួយនឹង decision making process នោះទៅបាន system មួយទៀតត្រូវបានបង្កើតឡើងដែលយកឈ្មោះថា decision support system ណាវាផ្ដល់នៅតម្រូវការមួយចំនួនណាតម្រូវការសំខាន់សំខាន់មួយចំនួនដែលជួយទៅដល់ការសម្រេចចិត្តឬក៏ដំណើរការនៃការសម្រេចចិត្តទៅលើផ្នែក management ឬក៏អ្នកដែលគ្រប់គ្រងនៅក្នុង business មួយក្នុងការសម្រេចចិត្តទៅលើ business របស់ពួកគាត់ណារហូតមកដល់ឆ្នាំ1980ដល់ឆ្នាំ1990យើងហៅថា information system យើងហៅថា strategic and end user support ណាគឺដោយគេធ្វើការបែងចែកចេញជា4ដំណាក់កាលក្នុងនោះយើងហៅថា end user computer system ណាដែលវា support ទៅដល់ end user ត្រង់ចំណុចនេះហើយគឺគាត់បានបង្កចោលបន្តិច telecommunication ណាឬក៏ប្រព័ន្ធបណ្ដាញទូរស័ព្ទក៏ដូចជា network ត្រូវបានកកើតឬក៏ត្រូវបានបង្កើតឡើងនៅពេលហ្នឹងអញ្ចឹង computer ដែលបង្កើតឡើងត្រូវបានតភ្ជាប់ណាវាធ្វើឲ្យការសម្រេចចិត្តផ្សេងៗណាឬក៏ដំណើរការក្នុង business មួយគឺតាមរយៈ end user ណាពីមុនមិនទាន់មានប្រព័ន្ធ network end user នីមួយៗមុននឹងធ្វើការសម្រេចចិត្តផ្សេងៗក្នុង business គឺត្រូវការនៅ central មួយគាត់ចំណុចកណ្ដាលមួយដើម្បីទៅទាញយកនៅទិន្នន័យពី central ហ្នឹងយកមកមើលហើយធ្វើការសម្រេចចិត្តណាប៉ុន្តែសម្រាប់ end user computing system គឺវាប្រើនៅការភ្ជាប់នៅបណ្ដាញពី computer មួយ computer មួយដែល end user គាត់មិនច្បាស់ទៅស្នើសុំនៅទិន្នន័យអំពីចំណុចកណ្ដាលដែល store ឬក៏ដែលហៅថា data warehouse ដែល store នៅ system ទាំងអស់ហ្នឹងយកមកដើម្បីធ្វើការសម្រេចចិត្តពួកគាត់ទេណាហើយនៅក្នុងជំហានបន្ទាប់executive information system ត្រូវបានបង្កើតឡើងដែលវាមិនត្រឹមតែផ្ដល់
នៅរបាយការណ៍តាក់ទងជាមួយនឹងការសម្រេចចិត្តសម្រាប់ end user សម្រាប់អាចនិយាយថាជាបុគ្គលធម្មតាទេវាផ្ដល់នៅភាពងាយស្រួលទៅលើការសម្រេចចិត្តទៅដល់ប្រធានផ្នែកកម្ពូលកម្ពូលធំធំក្នុងការសម្រេចចិត្តនៅក្នុងផ្នែកគ្រប់គ្រងរបស់ពួកគាត់ណានៅក្នុងជំហានបន្តបន្តទៀត expert system ត្រូវបានបង្កើតឡើងដែលនៅក្នុង expert system វាតាក់ទងជាមួយនឹង AI artificial intelligence វាផ្ដល់នៅប្រភេទនៃ system មួយដែលធ្វើការកាត់បន្ថយនៃការប្រើប្រាស់មនុស្សឬក៏កម្លាំងមនុស្សដោយប្រើប្រាស់នៅគ្រឿងម៉ាស៊ីនណាមានន័យថាយើងបង្កើតជា procedure ឬក៏យើងទៅធ្វើជា program មួយចំនួនដើម្បីបញ្ជាទៅកាន់គ្រឿងចក្រដើម្បីឲ្យវាធ្វើការងារឲ្យយើងដោយមិនចាំបាច់ត្រូវការប្រើប្រាស់នៅកម្លាំងមនុស្សណាហើយក៏វាផ្ដល់នៅadvice មួយចំនួនណាអាចនិយាយថា expert system វាផ្ដល់នៅ advice មួយចំនួនអាចជាអាចនិយាយថា expert system វាគឺជាមនុស្សដែលផ្ដល់នៅ advice មួយចំនួនតាក់ទងជាមួយនឹង business សម្រាប់ end user ផងដែរអូខេហើយលហូមរដល់ដំណាក់កាលចុងក្រោយប្រភេទ strategic information system វាផ្ដល់នៅយុទ្ធសាស្ត្រមួយចំនួនណាតាក់ទងជាមួយនឹងផលិតផលតាក់ទងជាមួយនឹងសេវាកម្មតាក់ទងជាមួយនឹងផ្នែកផលិតទៅលើផលិតផលណាហើយសិក្សាទៅលើតម្រូវការរបស់ customer ណាហើយសិក្សាទៅលើ competitive advantage ណាផ្ដល់នៅអនុសាសន៍ឬក៏អត្ថប្រយោជន៍មួយចំនួនក្នុងន័យប្រកួតប្រជែងជាមួយនឹងដៃគូមុខចំនួនជាដើមណាលោកមរតដំណាក់ការចុងក្រោយណាដែលយកហៅថា electronic business and commerce ណាដែលជាដំណាក់ការកំពូលមួយដោយរាល់ការធ្វើការដែលតាក់ទងជាមួយនឹងមុខចំនួនការរកស៊ីឬក៏វិស័យផ្សេងៗគឺបេះឬក៏ផ្ដោតទៅលើអ៊ីនធឺណិតណាដែលការរកស៊ីតាមរយៈអ៊ីនធឺណិតយើងហៅថា internet based e-business and e-commerce system ណាក្នុងនោះរាល់ការងារផ្សេងៗដែលតាក់ទងជាមួយនឹងការបញ្ជាទិញរបស់ customer ដំណើរការនៅក្នុងការជួញដូរផ្សេងៗគឺត្រូវពឹងផ្អែកទាំងស្រុងទៅលើអ៊ីនធឺណិតរវាងអំពី business មួយទៅកាន់ business មួយឬក៏ intranet ណាការប្រស័យតាក់ទងនៅក្នុងរង្វង់នៃ business ណា extranet ការប្រស័យតាក់ទងរវាងពី business មួយទៅកាន់ business មួយណាគ្រាន់ថាវាមិនបានឆ្លងកាត់អំពីតំបន់មួយទៅតំបន់មួយឬក៏ទ្រង់ទ្រាយធំដោយ internet នោះទេហើយនឹងទម្រង់ឬក៏តាមបែបផែននៃទម្រង់ network ផ្សេងៗជាដើមโอเคបាទអញ្ចឹងនេះគឺជាការវិវត្តរបស់ information system ណាចាប់ពីអតីតកាលរហូតមកដល់បច្ចុប្បន្ននឹងវានឹងមាននៅឬក៏អាចមានភាពប្រែប្រួលមួយចំនួនសម្រាប់អនាគតកាលខាងមុខโอเคโอเคអញ្ចឹងថ្ងៃហ្នឹងគឺនិយាយប៉ុណ្ណឹងតាក់ទងជាមួយនឹង information system ដោយទី1យើងបានស្វែងយល់ទៅលើអ្វីដែល BC professional ត្រូវដឹងនៅក្នុង information system ទី1ណាទី2យើងបាននិយាយអំពីមុខងារឬក៏ទូនាទីរបស់ information system នៅក្នុង business ហើយទី3យើងបាននិយាយអំពីការវិវត្តរបស់ information system ពីអតីតកាលរហូតមកដល់បច្ចុប្បន្នអូខេ